compleet ចុច subscribe និងចុចសញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីសម្ពាធថ្មីថ្មីដែលប្រទេសប្រជាធិបតេយ្យធំធំរួមមានសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបបានដាក់មកលើប្រទេសកម្ពុជាគឺកើតឡើងក្រោយពីរបបលន់ហ៊ុនសែនបានបំផ្លាញចោលនៅក្តីស្រមៃរបស់ពលរដ្ឋខ្មែរដែលចង់ឃើញកម្ពុជាដើរលើកੁੰឡូងមួយឈ្មោះទៅកាន់លទ្ធិប្រជាធិបតេយ្យដល់ពុតប្រកាស លោកហ៊ុនសែនបានរំលាយក្រុមលីចោលគណៈបកសង្គ្រោះជាតិដែលជាបកប្រឆាំងដ៏មានអន្តពលបំផុតអាចតទល់នឹងគណៈបកប្រជាជនកម្ពុជារបស់លោកហ៊ុនសែនលោកហ៊ុនសែនបានធ្វើទុកបុកម្នេញអ្នកនយោបាយបកប្រឆាំងគៀបសង្កត់លឺអង្គការសង្គមស៊ីវិលនិងអន្តរជាតិចាប់ខ្លួនអ្នកកសែតមេដឹកនាំសហជីពសកម្មជនសង្គមនិងបរិស្ថានដាក់គុកអត់ស្រាកស្រានទោះជាយ៉ាងណាទង្វើរបស់លោកហ៊ុនសែនមិនបានធ្វើឲ្យប្រទេសប្រជាធិបតេយ្យធំធំឈរអោបដៃមើលនោះឡើយ សាធារណរដ្ឋបានឆ្លើយតបជាបឋមដោយដកប្រព័ន្ធអនុគ្រោះពន្ធ EBA ចំនួន20%ពីកម្ពុជាសហរដ្ឋអាមេរិកក៏នៅមិនទាន់ពិចារណាផ្តល់ប្រព័ន្ធអនុគ្រោះពន្ធ GSP ជាថ្មីទៀតដល់កម្ពុជានៅឡើយក្នុងពេលជាមួយគ្នានេះសហរដ្ឋអាមេរិកក៏កំពុងតែຈັດវិធានការជាហូហែដើម្បីដាក់សម្ពាធលើរបបលុហ៊ុនសែនដោយបង្កើច្បាប់ដាក់ទណ្ឌកម្មលើរបបនេះច umn ាត់ការរបស់អាមេរិកនៅពេលនេះគឺអាមេរិកព្យាយាមវាយឲ្យចំប្រព័ន្ធគ្រប់គ្រងរបស់លុហ៊ុនសែនទាំងម្ដង ដោយដាក់ទណ្ឌកម្មទៅលើលោកហ៊ុនសែននិងក្រុមមន្ត្រីក្រៈក្រៈកាន់អំណាចកំពូលកំពូលនៅក្នុងជួររដ្ឋាភិបាលទីហានពូលីស PM ព្រមទាំងកូនកូនរបស់លោកហ៊ុនសែនដែលមានគេឈ្មោះមិនល្អក្នុងការប្រព្រឹត្តអំពើពុករួយនិងរំលោភសិទ្ធិពលរដ្ឋខ្លួនឯងជាដើមក្រុមលោកហ៊ុនសែននិងដៃជើងរបស់លោកអាចប្រឈមនឹងការបង្កអទ្របសម្បត្តិដែលមាននៅសហរដ្ឋអាមេរិកនិងនៅប្រទេសប្រជាធិបតេយ្យដីទីទៀតនៅលើពិភពលោកនិងមិនមានសិទ្ធិចូលមកជាន់ទឹកដីប្រទេសមហាអំណាចមួយនេះឡើយ សហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបមានបំណងបង្ខំឲ្យរបបលូហុនសែនស្ដារឡើងវិញនៅលិទ្ធិប្រជាធិបតេយ្យសេរីពហុបកបញ្ឈប់សកម្មភាពរំលោភសិទ្ធិមនុស្សនិងត្រូវឈលលើគោលការណ៍អភិជាក្រិតចំពោះគោលនយោបាយកាបរទេសរបស់ខ្លួនដោយមានចែងក្នុងរដ្ឋធម្មនុញ្ញកម្ពុជានិងស្មារតីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសអ្នកតាមដានស្ថានការណ៍នយោបាយនិងសង្គមកម្ពុជាខ្លះយល់ថាទន្តកម្មរបស់អាមេរិកអាចវាយទម្លុះប្រព័ន្ធគ្រប់គ្រងបែបមេគន្ធ្រាញរបស់លូហុនសែន ហើយអាចធ្វើឲ្យរបបដឹកនាំបច្ចុប្បន្នរង្គោះរង្គើប្រសិនជាបន្តដឹកនាំតាមរបៀបដូចបច្ចុប្បន្ននៅពេលដែលសំពីតនឹងទនកម្មរបស់ប្រទេសប្រជាធិបតេយ្យកំពុងតែមានសន្ទុះខ្លាំងទៅលើរបបលូហ៊ុនសែនលូហ៊ុនសែនក៏កាន់តែស្រវាស្តេញរត់ទៅពឹងចំណឲ្យជួយរឿងរត់ទៅពឹងចំណឲ្យជួយនេះមិនមែនជារឿងថ្មីថ្មោងសម្រាប់លូហ៊ុនសែននោះទេក៏ប៉ុន្តែអ្វីដែលថ្មីនៅក្នុងពេលនេះនៅត្រង់ថាលូហ៊ុនសែន បានសារភាពដោយឥតលាក់លៀមតែម្ដងថាបើមិនឲ្យលោកទៅពឹងចិនតើឲ្យលោកទៅពឹងអ្នកណាទៅវិញលោកហ៊ុនសែនស្នើចិនបង្កើនការនាំទំនិញកម្ពុជាចូលប្រទេសចិនបង្កើនអ្នកវិនិយោគចិននៅកម្ពុជាលើកទឹកចិត្តអ្នកទេសចរចិនឲ្យចូលស្រុកខ្មែរឲ្យបានច្រើនស្នើសុំជំនួយចិន២សង្គ្រប់ជំនួយជាមួយចិននិងអន្តរាអន្តែងបង្កើនកិច្ចប្រពំប្រៀងពាណិជ្ជកម្មសេរីហៅកាត់ថា FTA ជាមួយចិនដែលជាកិច្ចប្រពំប្រៀងពាណិជ្ជកម្មសេរីដំบูรងបងអអស់របស់កម្ពុជាជាមួយបរទេស នាយីពីចិនឯណោះវិញចិនក៏បានខិតខំស្អំចិត្តលោកហ៊ុនសែនបានយ៉ាងល្អភាកតិចណេះដែលចិនបានចរានចោលសំណើរបស់លោកហ៊ុនសែនក្នុងវិស័យនយោបាយនៃការទូតគេឃើញចិនចេញមុខគ្រប់គ្រងរបបលោកហ៊ុនសែនក្នុងវិស័យសេដ្ឋកិច្ចពាណិជ្ជកម្មចិនបានចេញមុខសន្យាជួយរបបលោកហ៊ុនសែនទុបទល់នឹងទណ្ឌកម្មដែលដាក់ដោយប្រទេសលោកខាងលិចទៀតផងពិតណាស់ដោយសារតែអាងមានចិនចាំជួយពីក្រោយនេះហើយទើបគេឃើញលោកហ៊ុនសែនតែងតែទៅត្រុកទៅរកចិន ពេលខ្លះទៅទាំងបញ្ច្រះទឹះនឹងតែងតែសម្ដែងអក្ខែឯងឃើញថាចិនគឺជាបងឯករឹងមាំតែមួយគត់ដែលអាចការពីរបបលោកបានក្រៅពីបញ្ញាញភិបលំអៀងអួតសសារលួងលោមយកចិត្តចិនគេสังเกតឃើញថាលោកហ៊ុនសែនក៏តែងតែបានផ្កឿននឹងដឺដងប្រទេសលោកខាងលិចវិញដែរដោយធ្វើទុបមកម៉ានីងគៀបសង្កត់លើក្រមប្រជាងនិងសកម្មជនដែលឈឺឆ្លាល់បញ្ហាសង្គមនៅពេលមានការរឹះគន់ឬសម្ពាធពីលោកខាងលិចម្ដងម្ដង លោកហ៊ុនសែនធ្លាប់បានប្រកាសថាសម្ពីតលោកកាន់តាខ្លាំងលោកនឹងរុញក្រុមប្រឆាំងឲ្យកាន់រលាយកាន់តាឆាប់ជាការពិតនេះបើគ្មានបង្អែកចិនទេរបបលោកហ៊ុនសែនប្រហែលជាមិនហ៊ានផ្កឿនដល់ថ្នាក់នេះឡើយក៏ប៉ុន្តែសំណួរសំខាន់មួយនៅត្រង់ថាតើចិនអាចថិតនៅក្នុងស្ថានភាពរឹងមាំដើម្បីជួយបង្អែកឲ្យលោកហ៊ុនសែននៅពេលនេះនឹងតើថ្ងៃមុខបានដែរឬយ៉ាងណាប្រការដែលគេមិនអាចប្រកាយបាននោះក្នុងរយៈពេលជាង40ឆ្នាំខាងក្រោយនេះ ចិនគឺជាមហាអំណាចកំពុងរះឡើងយ៉ាងឆាប់រហ័សនៅក្នុងតំបន់និងអន្តរជាតិទាំងក្នុងវិស័យនយោបាយសេដ្ឋកិច្ចយុទ្ធានិងបច្ចេកទេសការរីកចម្រើនរបស់ចិនកំពុងធ្វើឲ្យអត្តពលរបស់មហាអំណាចអាស៊ីមួយនេះរីកសាយភាយក្នុងក្របដណ្ដប់ទៅលើប្រទេសមួយចំនួននៅលើពិភពលោកជាពិសេសទៅលើប្រទេសក្រីក្រកំពុងអភិវឌ្ឍនិងប្រទេសខ្លះដែលមានមេដឹកនាំជាមនុស្សផ្ដាច់ការបរិទ្ធអំពើពុករលួយ ទោះបីជាយ៉ាងណាក៏ដោយក្នុងពេលដែលចិនកំពុងរះឡើងយ៉ាងត្រចះត្រចង់គួជាទីបងអែករបស់មេដឹកនាំបដិការមួយចំនួននោះចិនក៏ត្រូវបានគេមើលឃើញថាកំពុងប្រឈមនឹងបញ្ហាស្មុកស្មាញជាច្រើនដែលអាចរៀបរៀងមហាអំណាចថ្មីមួយនេះមិនឲ្យសម្ raiz មហាចតាលឿនរหัสរបស់ខ្លួនរហូតដល់មានអ្នកជំនាញខ្លះអះអាងថាចិនកំពុងអោះពេលសម្រាប់លិចត្រដែតឡើងបន្តទៅទៀតហើយនៅក្នុងអត្ថបទដែលមានចំណងជើងថា The EN of China's Rise ឬ අව 사នៃការរះឡើងរបស់ចិនចេញផ្សាយដោយអ្នកសាស្ត្រវិទ្យាមួយឈ្មោះ Foreign Affair អ្នកជំនាញផ្នែកវិទ្យាសាស្ត្រនយោបាយនិងកិច្ចការអន្តរជាតិពីររូបគឺលោក Michael Buckley និង Halbrand បានវាតម្លៃថាក្រុងពេកាំងកំពុងអស់ពេលឈួងចាប់ស៊ូបិនគ្រប់គ្រងពិភពលោកហើយលោកទាំងពីរគាត់សម្គាល់ថាការដែលចិនកំពុងអន្ទះអន្ទែងខំស្ទុះរួញខ្លួនឯងយ៉ាងកំភុខបែបនេះក៏ដោយសារតេចិនចិត្តអស់ពេលក្នុងការរីកចម្រើនតទៅទៀតហើយ ហើយក្រុងពេកាំងក៏កំពុងតែព្យាយាមលះកម្បាំងពីភាពភ័យស្រួយធ្ងន់ធ្ងរជាច្រើនរបស់ខ្លួនពួកគេអះអាងថារដ្ឋាភិបាលចិនកំពុងតែលះកម្បាំងអំពីការធ្លាក់ចុះសេដ្ឋកិច្ចធ្ងន់ធ្ងរប្រទេសចិនកំពុងទទួលបានរងនូវផលប៉ះពាល់យ៉ាងដំណំដោយសារតែមានប្រភពធនធានធម្មជាតិគ្រប់គ្រាន់ព្រមទាំងកំពុងប្រឈមមុខនឹងបញ្ហាប្រជាសាស្ត្រធ្ងន់ធ្ងរមិនធ្លាប់មាននៅក្នុងប្រវត្តិសាស្ត្រចិនដោយសារតែការបាត់បង់នូវចំនួនមនុស្សពេញកម្លាំងធ្វើការនិងការកើនឡើងយ៉ាងគំហុក នៃចំនួនមនុស្សចាស់ដែលធ្វើឲ្យប៉ះពាល់យ៉ាងខ្លាំងដល់សន្ទុះគំណានសេដ្ឋកិច្ចបន្ថែមពីលើនេះចិនក៏កំពុងតែបាត់បង់នូវទំនុកចិត្តក្នុងការស្វាគមន៍របស់ពិភពលោកដែលជាកត្តារួមចំណែកទីញឲ្យចិនដើរយឺតលោក Michael Bradley និងលោក Halbrand အားအ ாங்க បន្តថាចិនកំពុងតែបាត់បង់ធនធានធម៌ជាតិជាច្រើនទិនល័យចំនួនប្រាក់កណ្ដាលនៅក្នុងប្រទេសចិនត្រូវបាត់បង់ពលរដ្ឋចិនកំពុងរងផលប៉ះពាល់ដោយសារការបំពល់បតិឋាន ចិនកំពុងបានខ្លាយជាប្រទេសនាំចូលធមពលចរើនជាងគេនៅលើពិភពលោកចិនក៏កំពុងតែប្រឈមនឹងបញ្ហាអសន្តិសុខស្បៀងកសិករចិនបັດបងដីស្រែចំការដែលបានធ្វើឲ្យប្រទេសនេះក្លាយជាប្រទេសដែលនាំចូលផលិតផលកសិកម្មចរើនជាងគេបងអស់នៅលើពិភពលោកនាពេលបច្ចុប្បន្ននេះក្នុងពេលជាមួយគ្នានេះចិនក៏កំពុងបັດបងធនធានមនុស្សដែលជាកម្លាំងពលកម្មសកម្មជាច្រើនដោយសារគោលនយោបាយកូនមួយរបស់ចិនអ្នកជំនាញថាក្នុងចន្លោះឆ្នាំ2020 ដល់ឆ្នាំ2035ប្រទេសចិននឹងបាត់បង់មនុស្សពេញកម្លាំងធ្វើការប្រមាណ70លាននាក់និងទទួលបានមកវិញនៅមនុស្សវ័យចំណាស់មិនអាចធ្វើការបានចំនួន130លាននាក់ហើយនៅចន្លោះពីឆ្នាំ2035ដល់ឆ្នាំ2050ប្រទេសចិននឹងបាត់បង់មនុស្សពេញកម្លាំងធ្វើការចំនួន105លាននាក់បន្ថែមទៀតនិងបកើនឡើងនៅមនុស្សវ័យចំណាស់មិនអាចធ្វើការបានចំនួន64លាននាក់បន្ថែមទៀត លើពីនេះការដឹកនាំបាយបដិការនៅប្រទេសចិនក៏កំពុងទាញបងអាក់ការលួតលាស់របស់ប្រទេសនេះក្រុមហ៊ុនសហគ្រាសឯកជនមិនសូវត្រូវបានរដ្ឋអំណាចចិនយកចិត្តទុកដាក់លើកទឹកចិត្តនោះឡើយពួកគេជួបប្រទះនឹងការខ្វះខាតមូលធនគណៈដែលសហគ្រាសគ្រប់គ្រងរបស់រដ្ឋទទួលបានប្រមាណ80%នៃកម្ចីក្នុងការឧបត្ថម្ភរបស់រដ្ឋបន្តខាងពីលើនេះភាពដឹកនាំបាយបដិការរបស់អ្នកនយោបាយចិនក៏កំពុងតែធ្វើឲ្យចិន បាត់បង់លើការគ្រប់គ្រងរបស់ពិភពលោកជាក់ស្ដែងប្រទេសដែលមានសេដ្ឋកិច្ចលូតលាស់ខ្លាំងភាកចរើនមិនទទួលយកឡើយនៅប្រព័ន្ធបច្ចេកវិទ្យារបស់ចិនអ្នកជំនាញសាណ្ឋានថាភាពលូតលាស់របស់ចិនក្នុងរយៈពេល40ឆ្នាំកំពុងដល់ទីបញ្ចប់ហើយពួកគេថាចិនកំពុងតែប្រឈមនឹងបញ្ហាធ្ងន់ធ្ងរចំនួន2នោះគឺការទម្លាក់ចុះនៃកំណើនសេដ្ឋកិច្ចនិងការឡោមព័ទ្ធផ្នែកយុទ្ធសាសទាំងពីសំណាក់ក្រមប្រទេសនៅក្នុងដំបន់ដែលកំពុងមានជំលោះជាមួយចិន នៅសម្ពោធចិនខាងត្បូងទាំងពីសំណាក់ប្រទេសផ្សេងៗទៀតដែលជាសម្ព័ន្ធមិត្តរបស់អាមេរិកនៅក្នុងតំបន់នយោបាយបែបផ្សេងចិនកំពុងបង្កើតឲ្យមានសក្ត្រៅនៅជុំវិញខ្លួនដូចនេះទើបគេមើលឃើញថាមានការបង្កើតឡើងនៅក្រមប្រទេសសម្ព័ន្ធមិត្តនៅក្នុងតំបន់ Indo-Pacific ដើម្បីតុបលឹងឥទ្ធិពលរបស់ចិនអ្នកជំនាញមើលឃើញថាប្រហែលដោយសារប្រទេសខ្លះបានមើលឃើញពីភាពកំសោយនិងភាពភ័យស្រួយរបស់ចិនទាំងអស់នេះហើយទើបពួកគេហ៊ានងើបឡើងតតាំងប្រឆាំងមហិច្ឆតារបស់ចិន ក្នុងនោះក៏មានកោះតៃវ៉ាន់ដែលចិនធ្លាប់ប្រកាសជាច្រើនលើកច្រើនសាថានឹងប្រើកម្លាំងតបដើម្បីវាយកកោះនេះប្រសិនបើកោះតៃវ៉ាន់ហ៊ានប្រកាសអឯករាជផ្តាច់ចេញពីចិនប្រសិនបើចិនកំពុងមានបញ្ហាស្មុកស្មាញជាច្រើនដោយការអះអាងរបស់អ្នកចំណេញមែននោះចិនប្រឆាំងជាពិបាកធ្វើជាបង្អែករឿងមួមរបស់មេដឹកនាំផ្តាច់ការដែលមិនគោរពសិទ្ធិមនុស្សនៅលើពិភពលោកបានយូរអង្វែងនោះឡើយប្រសិនបើមេដឹកនាំទាំងអស់នោះត្រូវបានប្រទេសប្រជាធិបតេយ្យធំធំដាក់សម្ពាធ ឬដាក់ទុនកម្មធุนធ្ងោដល់របបរបស់ពួកគេក្នុងនោះក៏អាចមានរបបដឹកនាំរបស់លុខុនសែនដែរមែនទែនទៅសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបមិនទាន់បានដាក់សម្ពីតធุนធ្ងោលើរបបលុខុនសែននៅឡើយទេសហភាពអឺរ៉ុបទើបតែបានដកប្រព័ន្ធអនុគ្រោះពន្ធ EBA 20%ប៉ុណ្ណោះពីកម្ពុជាក៏ប៉ុន្តែការដកប្រព័ន្ធអនុគ្រោះពន្ធត្រឹម20%នេះក៏បានធ្វើឲ្យរបបលុខុនសែនខ្វល់ខ្វាយមិនតិចឡើយបើមិនដូច្នោះទេម្លេះលុខុនសែនមិនរត់ទៅពឹងចិន ឲ្យជួយបកចំហរទីផ្សារសម្រាប់ទុំន <đó> ិញកម្ពុជានោះឡើយជាការពុតနှះប្រសិនបុលុកហ៊ុនសែនមិនបំផ្លាញប្រជាធិបតេយ្យមិនគំតិកគណៈបកប្រឆាំងមិនរំលោភសិទ្ធិមនុស្សនោះទេកម្ពុជាក៏មិនបាត់បង់ប្រព័ន្ធអនុគ្រោះពុន EBA ពីសហភាពអឺរ៉ុបហើយអាមេរិកក៏គ្មានផែនការដាក់ទណ្ឌកម្មលើលោកហ៊ុនសែនសមាជិកក្រុមប្រឹក្សារបស់លោកនិងមន្ត្រីរបបលោកនោះដែរមកដល់ត្រង់នេះប្រហែលជាគេអាចនិយាយបានថាប្រសិនបុលុកហ៊ុនសែនកែប្រែអេរីយ៉ាបត់ដោយស្ដារប្រជាធិបតេយ្យរស់ឡើងវិញ គោរពសិទ្ធិមនុស្សឲ្យបានត្រឹមត្រូវឈប់បំបិតសិទ្ធិសេរីភាពធ្វើទុកមុខម្នេញក្រុមប្រឆាំងឈប់ធ្វើបាបអ្នកឈឺឆ្លាតបញ្ហាសង្គមនោះកម្ពុជាអាចទទួលបានអ្វីអ្វីដែលបាត់បង់មុខវិញទាំងអស់ហើយលោកហ៊ុនសែននឹងមន្ត្រីរបស់លោកក៏ប្រហែលជាមិនទទួលទរដំណកម្មពីសហរដ្ឋអាមេរិកនោះដែរក៏ប៉ុន្តែលោកហ៊ុនសែនក៏ប្រហែលជាដឹងច្បាស់ថាប្រសិនបើលោកកែប្រែឥរិយាបថ ធ្វើកម្ណែតម្រុងរៀបចំឲ្យមានការបោះឆ្នោតមួយប្រកបដោយលិខិតប្រជាធិបតេយ្យសេរីនិងត្រឹមត្រូវពេតប្រកាសលោកប្រហែលជីអាចត្រូវបាត់បង់អំណាចដោយសារបកប្រឆាំងដូច្នេះមតិយោបាយល្អបំផុតគឺត្រូវកំតិកក្រមប្រជាឆាំងដើម្បីបន្តការអំណាចដូច្នេះហើយបានគឺមានការសន្និដ្ឋានថាអ្វីអ្វីដែលលោកហ៊ុនសែនបានធ្វើគឺដើម្បីតែម្យ៉ាងគុតគឺដើម្បីការពីអំណាចរបស់លោកនិងផលប្រយោជន៍ក្រុមគ្រួសាររបស់លោក យ៉ាងណាក៏ដោយចុះប្រវត្តិសាស្ត្របានបញ្ជាក់ហើយថាការដឹកនាំបែបផ្តាច់ការមិនអាចរក្សាអំណាចបានយូរអង្វែងនោះឡើយកាលលើមានជីវិតបន្តកែម្លីបានលើកឡើងថាអំណាចដែលថិតថេររឹងមាំបំផុតគឺអំណាចបានមកពីប្រជាពលរដ្ឋដូច្នេះប្រហែលជាគេអាចសន្និដ្ឋានបានថាប្រសិនបើលោកហ៊ុនសែននៅតែបន្តដឹកនាំបែបផ្តាច់ការរបបរបស់លោកក៏នឹងបន្តទទួលរងតនកម្មពីប្រទេសប្រជាធិបតេយ្យធំធំឲ្យតនកម្ម ក៏ប្រហែលជាអាចធ្ងន់ធ្ងរជាងបច្ចុប្បន្ននេះទៀតក៏អាចថាបានចំណែកប្រទេសចិនដែលលោកហ៊ុនសែនតែងរត់ទើបពេញជាបងឯកនោះក៏ប្រហែលជាមិនអាចជួយលោកហ៊ុនសែនខ្ចីដង្ហើមដល់បានគ្រប់តែពេលនោះដែរព្រោះថាចិនខ្លួនឯងក៏កំពុងឈានដល់កម្រិតមួយត្រដកខ្យល់រួចហើយដែរខ្ញុំជុនច័ន្ទបុត្រវិទ្យាអាស៊ីសេរី Washington